សូមគោរពជម្រាបសួរទៅកាន់ប្រុសទាំងអស់គ្នាវើត្រឡប់កាន់វីដេអូថ្មីនៅក្នុង Channel Like KA នៅក្នុង Game Chamber Hunter សាជាថ្មីម្ដងទៀតហើយអ្នកទាំងអស់គ្នាហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនានៅវីដេអូមួយនេះហើយឥឡូវខ្ញុំបានដែល 6K Subscriber ហើយប្រុសទាំងអស់គ្នាខ្ញុំអរគុណខ្លាំងមែនទែនហ្មងបាទហ្នឹងហើយអរគុណខ្លាំងមែនទែនហើយបើសិនជាចង់ Download Game មួយនឹងមកលេង Complete ចូលមើលក្នុង Channel របស់ខ្ញុំប្រាប់អំពីរបៀប Download ដែរហ្នឹងហើយគឺនិយាយចំទៅ Game មួយនេះអត់មាននៅក្នុង Play Storeតើប្រូតគ្នានិយាយចំបើសិនជាយើងចង់ download គឺយើងទាញកម្មវិធីគឺយើងចូលក្នុងជ្រោមសិនបន្ទាប់មកទៀតទាញកម្មវិធី APK Pause គឺពេលហ្នឹងយើងអាចដែលដឡើងកម្មវិធីនឹងបានហើយបន្ទាប់មកទៀតគឺយើងដំណើរការកម្មវិធីនេះគឺយើងចូលក្នុងកម្មវិធីនេះផ្ទាល់តែម្ដងបន្ទាប់មកទៀតចូលរួចហើយគឺយើង search រកពាក្យថា Cyber Hunter គឺជាឈ្មោះ game មួយហ្នឹងតែម្ដងហ្នឹងហើយហើយពេលហ្នឹងហើយគឺយើងអាច search បានហើយវាអត់មានតាក់ទងនឹង VPN អីទេគឺគ្រាន់តែថានៅដែល Play Store គឺអត់វាមាននៅប្រទេសយើងទេអញ្ចឹងប្រទេសគេផ្សេងគឺផ្សេងទៅគេឃើញហើយប៉ុន្តែខ្ញុំអត់ដឹងថាវា support នៅប្រទេសណាទេហ្នឹងហើយប៉ុន្តែសម្រាប់ខ្មែរយើងគឺអត់ទាន់មាននៅក្នុង Play Store ទេប៉ុន្តែបើសិនជាយើងមានហើយក៏យើងអាចលេងបានដែរវាមានប៉ះពាល់ឬក៏មានបញ្ហាអីទេសម្រាប់ដែល VPN អញ្ចឹងហ្នឹងហើយអូខេអ្នកទាំងអស់គ្នាឥឡូវយើងវើត្រឡប់មកវិញទៀតហើយបើសិនជាអ្នកលេងដំបងបាន download ហើយ install ដឡើងលេងដំបងគឺពេលហ្នឹងគឺវា slow វា slow ខ្លាំងមែនទែនសម្រាប់ RAM 2G 3G 4G ហ្នឹងក៏ slow ដែរប៉ុន្តែពេលដែលយើងបានកំណត់វាហើយនេះអាកន្លែងនេះយើងចូលកន្លែង setting មកយើង scroll មកក្រោមទីមកនេះតែគេ graphic យើងចូលកន្លែង graphic ហ្នឹងមកប៉ុន្តែទូរស័ព្ទរបស់ខ្ញុំវា support ត្រឹមតែ balance ទេប៉ុន្តែ smooth វាអត់ support ទេខ្ញុំចុចព្យាយាមចុចដែរប៉ុន្តែវាអត់ទៅទេខ្ញុំអត់ដឹងថាវាជាបញ្ហាអ្វីឬក៏ការកំណត់ខុស standard វាមិនដឹងប៉ុន្តែបើតាខ្ញុំគិតមើលទៅប្រហែលជាបណ្ដាលមកពី version ទូរស័ព្ទរបស់យើងដោយសារតែ version របស់យើងនឹងរៀងខ្ពស់អញ្ចឹងអញ្ចឹងវាអានវាផ្ដល់អន្តរភាពឲ្យយើងធ្វើការដែល support ជាមួយនឹង balance បានហ្នឹងហើយប៉ុន្តែបើសិនជា RAM ត្រឹម 3GB ឯងប្រហែលជាអាចកំណត់ត្រឹម smooth ដែរប៉ុន្តែវាអញ្ចឹងក៏វាមិនជាបញ្ហាព្រោះវា smooth ស្រេចហើយអានេះខ្ញុំដែល record ទេវារៀងដូចមើលទៅវារៀងសបៈសពិលឬក៏មើលទៅវាអត់សូវជាលក្ខណៈខប់ហ្នឹងហើយប៉ុន្តែអត់អីទេប៉ុន្តែគឺយើងអាចលេងបានហើយហើយខ្ញុំនៅលេងរៀងទី1ប្រទបអ្នកគ្នាគឺខ្ញុំនៅលេងរៀងនៅរៀងទី1និយាយរៀងជាប់មាត់ទេដោយសារតែចង់ធ្វើវីដេអូហ្នឹងហើយអូខេហ្នឹងហើយបើសិនជាមានកំហុសឆ្គងសូមអធិស្ឋានផងខ្ញុំខាន់ចេញមិនសូវមកខ្ញុំខាន់ចេញវីដេអូម្ដងហើយប្រទបអ្នកគ្នាអញ្ចឹងសែតមែនទែនហ្នឹងហើយសែតខ្លាំងមែនទែនខាន់ចេញហើយអូខេអានេះយើងអាច follow ដូចជា PUBG បានហ្នឹងហើយខប់ទៅនឹងដែរហ្នឹងហើយយើងអាច follow គ្នាពេលដែលយើងចង់ចុះអីចឹងព្រមព្រៀបគ្នាអាហ្នឹងវាលយទៅនឹងគឺខ្ញុំលេង team ទេប្រទបអ្នកគ្នាយើងលេង team ទេហើយបើសិនជាចង់លេងមួយញោម complete ជួយដែល add មួយញោមផងឈ្មោះរបស់ខ្ញុំដែល like KH ហ្នឹងហើយអត់មានអីពិបាករកទេគឺ like ដក clean តិចតែ KH គឺឃើញខ្ញុំហើយហ្នឹងហើយហើយសម្រាប់ game មួយនេះខ្ញុំសូមបញ្ជាក់ថាអត់មាន log in ជាមួយនឹង account អីទេសំខាន់គឺយើងបើកលេងគឺលេងតែមកខ្ញុំមិនដឹងថាការធ្វើអញ្ចឹងវាយ៉ាងម៉េចដែរដោយសារតែប្រហែលជាវាអត់ទាន់ការ update ទៅមុខទៀតមិនដឹងខ្ញុំអត់ដឹងថាវាមិនអញ្ចឹងហ្នឹងហើយអញ្ចឹងវាខ្ញុំឆ្ងល់ដែរបើសិនជាយើងមាន account ក៏វាមានភាពងាយស្រួលដែរព្រោះយើងចង់ធ្វើការលេងម្ដងទៀតអញ្ចឹងវាងាយហ្នឹងហើយវាអត់ពិបាកទេប៉ុន្តែដល់ពេលវាធ្វើអញ្ចឹងខ្ញុំឆ្ងល់ដែរអូខេកុំអោយនិយាយច្រើនទៅប៉ែបាទតោះយូរអីវ៉ាន់សិនបាទខ្ញុំសូមបើកសលេងទូរស័ព្ទបន្តិចសិនអូខេប៉ុណ្ណឹងបានហើយមិនបើកខ្លាំងពេកទេវ៉ាវជាមានមនុស្សហ្នឹងយ៉ាងណាយ៉ាងណាមិនភ្លើងកាន់ដែរបាទចំប្រូលប្រូលនឹងចិត្តនេះសោះខំតែໄខបាទអី
អស្ចារ្យបើសិនជាខ្ញុំលេងខុសឆ្គងអីខ្ញុំថ្ងៃនេះខ្ញុំរៀងវល់វល់ទេបងប្អូនអើយវល់វល់ខ្លាំងមែនទែនអញ្ចឹងខ្ញុំទ្រាំធ្វើវីដេអូនេះដោយសារឲ្យដោយសារខ្ញុំខានធ្វើវីដេអូមួយថ្ងៃហើយអញ្ចឹងគេថាបាញ់ខ្មាំងបាទលេងនេះបាទគេថាលឺខ្លាំងមែនទេខ្ញុំរីខតលឺខប់ហ្មងមិនលេងសោយទេប្រហែលនេះបើអត់រីខតអីទេច្បាប់រីខតឲ្យត្រូវលឺបាទនិយាយវល់វល់ទេប្រហែលនេះអើយសួរអធិស្ស្រ័យហ្មងបាទលក្ខណៈហ្គេមនេះគឺពិសេសច្រើនយើងអាចហៅឡានភ្លាមភ្លាមបានហ្នឹងហើយយើងអាចបាំងមិនមែនបំបាំងកាយចង់និយាយថាយើងអាចការពារខ្លួនពេលដែលទៅត្រូវភ្លាមភ្លាមយើងអាចមានអ្វីដូចជាដូចឥឡូវយើងឧទាហរណ៍ចឹងនេះយើងអាចបាំងដូចជាពីនៃចឹងអញ្ចឹងគេមុំមុំគេអត់ចាក់អារម្មណ៍ទេតែបើសិនយើងនៅចំកន្លែងដែលមើលទៅមកគួរដាក់ហ្នឹងគេអាចចាក់អារម្មណ៍ដែរហ្នឹងហើយវាអាចបង្កើតនៅកំបាំងដូចជាស្មៅដូចជាដើមឈើហ្នឹងហើយការពារចឹងចុចចុចប្រូលីប្រូលី3អេរឺមួយដែរឆ្ងាយគ្នាមែនទែនកាលនេះជួបបានអាស្រ័យប្រូកាត់ជឿមកមកដែរចប់ហើយហ្នឹងហើយចុះជឹងចុះខុសគ្នាអញ្ចឹងគឺអ្នកលេងច្រើនគឺចិនច្រើនមែនទេហ្គេមមួយនេះគឺចិនលេងច្រើនខ្លាំងមែនទេប្រហែលតោះគ្នាហ្នឹងហើយហើយបើសិនជាបាញ់ចិត្តកុំភ្លេចជួយ like ម្នាក់មួយបាទជួយចុច like ម្នាក់មួយដើម្បីជាការលើកទឹកចិត្តខ្ញុំធ្វើការធ្វើបង្ហាញនៅវីដេអូហ្គេមប្រចាំថ្ងៃជាបន្តទៀតអញ្ចឹងហ្នឹងហើយអូយមិញខ្ញុំ like តែបញ្ចប់កម្មវិធីគេដែរអញ្ចឹងខ្ញុំខកខានក្នុងការផុសឲ្យណាមួយខ្ញុំរវល់ហើយខ្ញុំអត់សូវមានសុបាយចិត្តអញ្ចឹងខ្ញុំលេងហ្គេមបើសិនល្អទៀតហើយប្រហែលថ្ងៃនេះនិយាយចំខ្ញុំមកខំលេងហ្គេមនិយាយមែនកុំឲ្យតែដាច់ភាកឬដាច់តែនេះទេបើតាមធម្មតាទៅខ្ញុំមិនថាខ្ញុំចង់បោះបង់អីទេហ្នឹងឥឡូវ subscribe ខ្ញុំក៏ឡើងដែរគឺយូរខ្ញុំក៏គ្រាន់បើថ្ងៃខ្ញុំអាចរកបានតែ 1k ដែលយូរដែរហ្នឹងអញ្ចឹងខ្ញុំមានកម្លាំងចិត្តធ្វើការបង្ហាញនៅវីដេអូអញ្ចឹងហើយកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូខ្ញុំនឹងឆ្លើយតបអញ្ចឹងហ្នឹងប៉ុន្តែអធិស្ឋានខ្ញុំប្រទោសអ្នកនេះបើសិនជាខ្ញុំខមមិនទៅរៀងយឺតឬក៏វាខ្លាចទៅខ្ញុំអត់បានខមមិនខ្ញុំចុះគប់គុណបានខប់សេរីបាទគុណនេះបើមិន4ក៏6ទេប្រទោសអ្នកបើសិនជាមានកំហុសអីសូមអធិស្ឋានផងដោយសារតែខ្ញុំខាងខមមិននោះបើសិនជាខ្ញុំអត់បានតបឬក៏មានបញ្ហាអីច្រើនដោយសារតែមានអ្នកខមមិនច្រើនដែរហ្នឹងហើយគឺតាក់ទងនឹងការដែលយើងធ្វើលក្ខណៈដូចជាដូចជា download game អញ្ចឹងហ្នឹងហើយមានអ្នកសំណូមពរអ្នកសួរច្រើនមែនទែនដែលតាក់ទងទៅនឹងការ download game អញ្ចឹងហើយខ្ញុំរៀងអត់សូវមានពេលទៅណែឬក៏ខ្ញុំរវល់ធ្វើការដែរហ្នឹងហើយអញ្ចឹងពិបាកដែរហ្នឹងហើយអញ្ចឹងបើសិនជាអាចអភ័យទោសខ្ញុំសូមអធិស្ឋានក្នុងព្រះទាំងអស់គ្នាហើយខ្ញុំនិយាយនឹងរៀងវល់វល់ទេបាទសូមអធិស្ឋានទូជំនន់ផងហ្នឹងហើយអូខេហ្នឹងហើយឥឡូវយើងតែគ្នាយើងស្លាប់ម្នាក់ឯង
សហខប់សេរីបងប្រុសទាំងអស់នេះខ្ញុំមកនេះហើយខ្ញុំអត់មានទុកជីវិតឲ្យរស់រៀនមានជីវិតទេបាទគឺថាកំចាត់ចោលដោយមិនញុយញើតតែប្រុសទី2គាត់មានបញ្ហាទៀតហើយអត់យល់គាត់ដែរប្រុសប្រុសអាអេតើណាសោយឬក៏ខាងខ្ញុំសោយសាមទៅប៉ែជួយម៉ែវិញខ្ញុំអត់ដឹងគាត់មិនមកពីអ៊ីនធឺណិតខ្ញុំឬក៏មកពីគាត់បើគាត់ដើរទៅមុខចឹងឬក៏មកពីខ្ញុំអេមកពីខ្ញុំខ្ញុំអិនវ៉ាល់ចឹងមើលមើលសុំប្រើវ៉ាវអានេះគុណ4ឬគុណ6វិញហប់មែនទេប្រូទាំងអស់នេះតែវាសំខាន់មើលប្រូលេខ4គាត់ទៅមុខទេកើតអីប្រូកុំខ្វងគាត់អីតែបើយើងនៅមួយគ្នាយើងអត់ខ្វល់មិនកើតចូលមកបាញ់បាយក្បាលប្រូអីប្រូស៊ីទេនិយាយឲ្យបាញ់ភ័យច្រើនបាញ់ត្រូវតែស្រីទេម្ដងចាំមិញនេះឃើញដានជើងគេមួយទៀតមិញអូនោះនោះគេអាយ៉ាអាយ៉ាខ្លាំងអីប្រូស៊ីស៊ីត្រូវស៊ីទៀតភ្លាមមកភ្លាមមកបានចាំនិយាយប្រាប់សុំមកថយសលេងនេះបាទប្រហែលជាលឺខ្លាំងបន្តិចតែធ្វើមិនឲ្យត្រូវតែលឺអញ្ចឹងហ៎បងប្អូនក៏ភ្លើងមួយណាល្អទៅដល់អស់គ្នាពិបាករើសដែរណាអូខេអានេះ82ខ្ញុំ31ប្រូនោះមក3ម្ដងយ៉ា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 មក700អូខេពលខៀលហើយដល់អស់គ្នាខ្លៀលហើយ7ខ្លៀលហើយបាទខប់មែនទែនបាទនិយាយរឿងផលផ្លល់ទៀតសូមអធិស្ឋានទីមុនបងប្រុសទាំងអស់គ្នាបើសិនជាមានកំពុងតែបាញ់ឆ្មក់បាទបាញ់មនុស្សដែរបាញ់មនុស្សបាញ់ដែរយ៉ាប់ហ្មងប្រូអូខេឥឡូវយើងបានទទួលបាន8ខ្លៀលហើយអ្នកទាំងអស់គ្នាប៉ណ្ណឹងមិនដែរអូខេខ្ញុំចង់និយាយថាវាអត់មានក្របអត់ដឹងយកអីយកអីទៀតអ្នកទាំងអស់គ្នាមួកចង់និយាយថាមួកយកប៉ុន្តែអត់ឃើញពាក់នឹងថាវាមកពីអវ័យតែអវ័យដែលសំខាន់នោះគឺលេខ4កោញុំមែនទេក៏ទៅមុខទេអីប្រូអីគិតតែប៉ុណ្្នឹងម៉ៅគិតតែយ៉ាអីយ៉ាស្អីយ៉ាសំខាន់លេខ4នេះគាត់ error ស្អីគាត់ទេស្នាមឆុយម៉ែវិញណាស់បាទយូរចាំពីយេបាញ់តាយបាញ់ខ្ញុំបាញ់យូរចឹងបាទ
ចង់ព្រឹកលឿនទៀតចង់ព្រឹកដេញអូនសូនដេញអូនការេ let's go ហៅឡាន let's go បើលឿនតិចអាកាសងាប់តឡោហើយបាទចុះមកខ្ញុំឃើញនេះជាមានម្នាក់ទៀតច្រឡំនេះបើលឿនតិចវ៉ាវបើគេថាបើថាមុខបានទៀតអប់នឹងហ្នឹងអឺតោះចូលលេខ4 error បាទគ្រាប់អីណែនណាជឹកជឹកផងសាំហ្នឹងងាប់បណ្ដោយអើយលេខ6អូ4បាញ់នឹងសោះសួយស្អាតបើកែបាញ់មែនទេអូខេវីដេអូមិននឹងមានតែប៉ុណ្្នឹងអរគុណសម្រាប់ពីការតាមដានសូមអរគុណសូមគោរពនិងជម្រាបលាអរគុណច្រើន